ពិធីសម្ពោធគម្រោងអគារខុនដូលំដាប់ផ្កាយ5កម្ពស់36ជាន់ផុសឡើងនៅទៅមុខផ្សារទំនើប Eon The Penthouse Residence ជាអគារខុនដូកម្ពស់36ជាន់ដ៏ប្រណិតដំបូងគេក្នុងប្រទេសកម្ពុជារចនាឡើងក្នុងបទដ្ឋានកម្រិតអន្តរជាតិបានប្រារព្ធពិធីសម្ពោធគម្រោងអគារខុនដូលំដាប់ផ្កាយ5របស់ខ្លួននៅសន្តាគារសុវិតែលភ្នំពេញភូគីតារាថ្ងៃទី30ខែមករាឆ្នាំ2016ក្រោមវត្តមានឯកឧត្តមប៉ាសុជាតិវង្សអភិបាលរាជធានីភ្នំពេញលោកអង្ញាលីហុងអគ្គនាយកនៃគម្រោង The Penthouse Residence បានឲ្យដឹងថា The Penthouse Residence គឺជាអគារលំនៅឋានលំដាប់ផ្កាយ5មុនគេបង្អស់ក្នុងប្រទេសកម្ពុជាដែលបានបង្កើតឡើងក្រោមការរួមសហការរវាងអ្នកវិនិយោគក្នុងប្រទេសនិងក្រៅប្រទេស The Penthouse Residence ធ្វើឡើងក្រោមការរចនារបស់ស្ថាបត្យករខ្មែរអាមេរិកបារាំងនិងកាណាដាមានលក្ខណៈទំនើបស៊ីវិល័យជាមួយនឹងទីតាំងការរចនាម៉ូដព្រមទាំងគុណភាពល្អប្រណិតធ្វើឲ្យភាគរយនៃការលក់របស់ The Penthouse Residence មានកម្រិតខ្ពស់ជាងការរំពឹងទុករហូតដល់ជិត 30% នៃគម្រោងទាំងមូលមុនបើកសម្ពោធជាផ្លូវការឯកឧត្តមប៉ាសុជាតិវង្សបានមានប្រសាសន៍ថាជាការពិតរាជធានីភ្នំពេញបានកសាងឡើងដែលមានអាយុកាលជិត600ឆ្នាំមកហើយការប្រែប្រួលនយោបាយរាជធានីភ្នំពេញក៏មានការប្រែប្រួលទៅតាមស្ថានភាពយើងមានសម័យរុងរឿងមានសម័យសោកនាដកម្មនិងមានសម័យរស់ឡើងវិញកាលពីដើមរាជធានីភ្នំពេញក៏គេហៅថាជាទីក្រុងគុជជាទីក្រុងប៉ារីសទី2ក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទនរោត្តមព្រះសីហនុប៉ុន្តែជាសំណាងក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាត្រូវបានស្ដារឡើងវិញហើយជាជំនះ7មករាអាចថាជាការរស់ឡើងវិញនៃទីក្រុងភ្នំពេញនេះរយៈពេល37ឆ្នាំទីក្រុងនេះបានរស់ឡើងវិញបានបង្ហាញខ្លួនបង្អួតសមិទ្ធផលរបស់ខ្លួនក្នុងចរន្តប្រកួតប្រជែងជាមួយនឹងទីក្រុងនៃតំបន់អាស៊ាននិងនៅទីក្រុងក្នុងពិភពលោកទៀតផងនេះជាមោទនភាពនៅអ្វីដែលយើងបានខិតខំទាំងអស់គ្នាហើយបានធ្វើឲ្យទីក្រុងនេះរួមទាំងមាតុភូមិយើងរស់ឡើងវិញនៅក្នុងជំហានមោទនភាពក្នុងក្តីសង្ឃឹមសុទ្ធិដ្ឋិនិយមចំពោះអនាគតរបស់ខ្លួនផងដែរ